มาทางแปดมาทางเจ็ดด็อกเตอร์มวยได้จิตเปิดเท้าโยก
ប្រពន្ធគាត់ហ្នឹងគឺបានឃើញគាត់ហ្នឹងនាំស្រីក្មេងមកហើយក៏សួរនាំធម្មតាអឺនាំប្រពន្ធមកអញ្ចឹងអឺនាំស្រីនាំក្ស្មរីេក្ងមេមងកចអូត់លផ្ទះណាចាអត់ស្គាល់អញ្ចឹងមិនត្រូវសួរនាំបាទចាហើយក៏ប្រកែកគ្នាឆ្លោះគ្នទាេបន្តែបន្តបងបងប្រុសដែរតើជាបងថ្លៃរបស់លោកប្រធានហ្នឹងណាបាចាទក៏ចូលស្រុចកូទលៅមើលតាមខ្ញុំមកចាប់បានមិញហ្នឹងនិយាយចសាង្ខេបទៅនេះថាអឺលោកប្រធានហ្នឹងគាត់បានបាទជាប្រធានពេទ្យទៀតថាចប្រធាានពេទ្យចុះបាទលោកពេទ្យបាទគាត់បាននាំស្រីក្មេងចូលផ្ទះនៅពេលដែលនាំស្រីក្មេងចូលផ្ទះហ្នឹងអញ្ចឹងប្រពន្ធគាត់ក៏ឃើញបាទលក្ខណៈថាតាមតនក៏ឃើញក៏សួរនាំបាទគណៈពេលដែលសួរនាំហ្នឹងក៏មានការប្រកែកបាទប្រកែកគ្នាចាឆ្លោះប្រកែកគ្នាគណៈដែលឆ្លោះប្រកែកគ្នាហ្នឹងបងថ្លៃបាទបងថ្លៃឬក៏ត្រូវជាបងប្រកែករបស់ប្រពន្ធហ្នឹងបានស្ទុះមកចាប់ដៃបាទចាប់ដៃហ្នឹងចង់និយាយចាប់ដៃមិនឲ្យអតដៃវាយប្រពន្ធអញ្ចឹងហ៎ចាតើប្រពបន្ធាទក៏គណៈឃើពញេអលញ្ចនឹោះងគាត់បាទប្រកពន្្ដធៅដែរបាទជាឱកាសល្អមួយបាទចាបានក៏យកគេជួយអាចាប់ដៃហើយយកកៅអីកៅចោះឬកាចោះកាចោះណាកាចោះយើងសម្រាប់មុតបាទដាក់មកពោកទៅបាទដាក់ឲ្យស្វាងតិចបាទនេះខ្លួននេះបាទខ្លួនឯងមិនអញ្ចឹងមើលដាក់មកពោកមកយើងស្វាងតិចមើលហើយឲ្យបានយកស្រីចោទៀះហើយសួរនាំតិចទួចមិនចាំខឹងអីចឹងណាចហើយាហេអានេះចង់ចោសាច់យើងមិនដឹងថាសាច់យើងគេយ៉ាងម៉េចផងបាទធម្មតាគេថាពួកមិនទៅភ្នៅមិនមកបាទថាយកការវាយខ្លាំងដែរហ្នឹងតំណងបាទឈាមមកការជាប់ដាក់លពកហីបាទនឹងឈាមឈាមរយរយហ្នឹងលោកស្រុំលោកស្រុំចាចាំថាណាក៏ប៉ិតគាត់ឥឡូវយើងចេះគ្នាតាមសម្រួលបាទយើងបាច់ចាំវិញឯងថាឈាមរំរឹមឬឈាមច្រៃនេះទីបំផុតចុងក្រោយគឺបងថ្លៃនឹងហើយនឹងប្រពន្ធរបស់លោកពេទ្យហ្នឹងត្រូវបានលោកពេទ្យគាត់ប្តឹងបាទមានន័យថាជាប់ពន្ធនាគារទាំងពីរនាក់អញ្ចឹងណាចាបាទអញ្ចឹងវាយូរយូរទៅជាបាទប្រពន្ធនឹងមកថ្លៃហ្នឹងគាត់ជាអ្នកជាប់ពួកវិញអញ្ចឹងសូមឲ្យប្រិមិត្តបាទចារណាឡើងវិញថាណាខុសណាត្រូវចាបាទយើងមិនអាចវែកញែកបានទេថាណាខុសណាត្រូវបានទេប៉ុន្តែយើងក៏បានគិតណាវាថាវាទី1ក្នុងនាមជាបរោះម្នាក់បាទជាមនុស្សប្រុសជាប្តីជាអ្នកទទួលបន្ទុកខាងគ្រួសារម្នាក់សុកសុកស្រាប់តែយកស្រីក្មេងមកឡើងផ្ទះបាទដោយមិនមានមូលហេតុបាទអញ្ចឹងចំណុចទាំងមួយបាទត្រូវខុសបាទជាប្រពន្ធហើយបើបើថាចេះបើថានាំស្រីក្មេងទៅណាឆ្ងាយពីផ្ទះទៅចាបាទលួចលាក់ប្រពន្ធមិនឲ្យដឹងទៅវាជារឿងផ្សេងក៏អត់សូវខឹងណាបាទតែបែបនេះបែរជាយកមកចង់ឌឺបាទចង់ឌឺប្រពន្ធអញ្ចឹងប្រពន្ធដាក់មកការហ្នឹងគិតថានេះហើយស្រាលហើយបាទចាបើគិតទៅថានៅគាត់ស្រឡាញ់ប្តីស្រឡាញ់ញ៉ៃដែរដាក់មកការជាប់បើថានៅទៅនោះបើថាគាត់ចង់ធ្វើបាបបីធ្ងន់វិញវាអាចមិនមែនការជាប់ទេបាទវាធម្មតានៅក្នុងសម្ភារៈរបស់ផ្ទះវាមិនដាក់អត់មានគ្រឿងដៃគ្រឿងថ្មទេបាទប៉ុន្តែថាខាងលោកប៉ែតនេះគាត់ប្រហែលជាគាត់ខំខ្លាំងបាទជាប្រពន្ធដាក់មកការជាប់ធ្វើឈាមរយរយហ្នឹងចង់និយាយថាចង់មើងងាយគាត់ជាប្តីអត់ដឹងខុយហុងសុយអពយុបប្តីមិនខកប្តីយកក៏អស័យក្មេងមកចូលផ្ទះម្បានណាគេចូលមករឿងទៀតបាទអញ្ចឹងបាទមនុស្សផលខ្លះអញ្ចឹងមិនដឹងថាគាត់ចាត់ទុកប្រពន្ធគាត់ហ្នឹងឬក៏ចាត់ទុកជាភរិយារបស់គាត់ហ្នឹងជាអ្វីមនុស្សផលកន្លងមកដែលធ្លាប់កើតមានបានអ្នកខ្លះអត់ចូលផ្ទះទេណានោមព្រៃលោកស្រូនដែរកញ្ញាមកឧទាហរណ៍ខ្ញុំទៀតបាទខ្ញុំសិនាខ្ញុំអត់មានប្រពន្ធព្រោះឧទាហរណ៍បានអញ្ចឹងការបន្ទំ7ក៏មានរឿងផាក់ហែបែបនេះពីករណីដែរចាដូចជាបរោះខ្លះបាទអត់ចូលផ្ទះបាទជានោមស្រីក្មេងដើរលេងចូលផ្ទះស្នាក់រហូតដល់ប្រពន្ធតាមតដល់ផ្ទះស្នាក់អញ្ចឹងទៅចាបាទក៏មានការឆ្លោះគ្នាក្នុងផ្ទះស្នាក់អីចឹងទៅហើយបាទតាក់ទោទៅនឹងស្រីក្មេងវិញគាត់ដឹងថាជាប្តីរបស់គេដែរមិនមែនថាអត់ទេប៉ុន្តែគាត់នៅតែហ៊ានបដាជាមួយគ្នាស្រួលជាមួយគ្នាចឹងទៅធ្វើម៉េចដើម្បីលុយដើម្បីលៀបសការៈដើម្បីអីទៅគាត់អត់បានគិតពីផលលំបាកក៏ដូចជាទុកសោករបស់ភរិយាគេទេចិត្តស្រីដូចគ្នាបាទចាចឹងបានថាពិបាកណាស់ស្រីមួយចំនួន